មីសួរដូចគ្នាប៉ុន្តែហេតុអីមីសួរនេះញ៉ាំហើយចង់ញ៉ាំទៀត Hello សិស្សប្រុសស្អាតនិយាយទៅប្លុកមីសួរនេះខ្ញុំញ៉ាំតាំងពីអាទិត្យមុនអ្នកទាំងអស់គ្នាកន្លែងបងស្រីគឺគាត់លក់ជាមួយនឹងមីសួរអាមីសួរហ្នឹងគឺគាត់យកមកពីវៀតណាមហើយទុនជាងអាតសៃដែលយើងញ៉ាំរាល់ដងហើយនិយាយពីគួងគេវិញគឺគេមូថ្មីថ្មីពេលដែលយើងកំងគាត់គឺគាត់មូហើយមានសាច់ជ្រូកជាមួយនឹងពគាហើយទឹកត្រីគេវិញបេះហើយអូមខ្ញុំញ៉ាំហើយអូយឆ្ងាញ់មែនតើហើយជាមួយនឹងម្សួរគេនេះម្សួរសាច់មាន់គេអូយជាតិណាស់លោកអើយហើយអ្នកទាំងអស់គ្នាដឹងអត់ថាខ្ញុំដែលញ៉ាំម្សួរគាត់នឹងហើយខ្ញុំចង់ញ៉ាំទៀតហ្មងមើលតំណងអត់ហើយមេគេមានទឹកអីគេទឹកជ្រលក់ខ្ញីទៀតញ៉ាំមួយម្សួរសាច់មាន់ហ្នឹងណាអូយបេះសាហាវហើយម្សួរគាត់ហ្នឹងទុនឆ្ងាញ់ហ្មងគេមានអឺអាពិសេសនិងអាធម្មតាអាធម្មតា12,000អាពិសេស15,000ហើយអ្នកទាំងអស់គ្នាហ្នឹងគឺគាត់មាន double ទៀតនិយាយទៅកន្លែងគាត់ហ្នឹងគឺគាត់លក់តាមអនឡាញណាអ្នកទាំងអស់គ្នាហើយកំងភ្លាមបានភ្លាមដឹកដាក់ Grab ឲ្យភ្លាមភ្លាមចង់អ្នកទាំងអស់គ្នាចង់ញ៉ាំអាចកំងបានណាតាម page ដែលខ្ញុំ mention ខ្ញុំដាក់នៅក្នុង page ហ្នឹងមកក្នុងវីដេអូហ្នឹងចំណងហើយនិយាយពីការវេចខ្ចប់គេ best ហ្មងហើយឆ្ងាញ់ណាស់និយាយមែន។